មួយទៀតរឿងទទួលរង្វាន់វិញណែរឿងត្រូវរង្វាន់ហ្នឹងគេបោកទេ តែទទួលរង្វាន់អាហ្នឹងគឺមានណាដូចជាបងប្អូនក្មួយក្មួយអ្នករៀនប្រឡងអីទៅបានចំណាត់ថ្នាក់ល្អដូចនិទេស A អញ្ចឹងទៅបានរង្វាន់លើកទឹកចិត្តអីពីអាជ្ញាធរអីចឹងណាពីថ្នាក់ដឹកនាំអីក៏ឧបត្ថម្ភអីទៅ មានម៉ូតូមានអីផងឥឡូវក៏ទទួលបានជាបន្តបន្ទាប់ហើយអឺហើយក៏ពីឪពុកម្ដាយអីទៅក៏ជប់លៀងអបអរសាទរជូនកូនអីទៅអាហ្នឹងល្អបាទអឺអ្នកខ្លះក៏គេទៅប្រកួតអីណានៃគេបានពៀនគេលើកពៀនគេបានបង្ការបំពាក់មេដៃមាសមេដៃប្រាក់មេដៃសំរិទ្ធអីតាមលំដាប់នឹងទៅប៉ុន្តែឥឡូវនៅពោធិ៍សាត់អីណាណែបានការបំពាក់ដែរតែមិនមែនជាមេដៃទេ គឺបំពាក់ខ្វែវជាប់កកហ្មងណាប្រិមិត្តបងប្អូនដែរមើលទៅគាត់មួយប្លង់នេះសំណំណាណែឥឡូវគេយកខ្វែវហ្នឹងណែដងហ្នឹងបាក់ដងទៅទៀតណាសល់តែឈើចកុចបន្តិចប៉ុន្តែគេចងចងអាកខ្វែវហ្នឹងអាហ្នឹងកមនុស្សនេះបំពាក់មកណែសង្ហាមួយយ៉ាងដែរតើបងបាទនៅពោធិ៍សាត់នេះគឺគេលើកខ្វែវនឹងចងជំនួសឲ្យមេដៃដែលបំពាក់កនឹងជនម្នាក់ដែលបានប្រព្រឹត្តអំពើហិង្សាណាហិង្សានេះគឺកាលពីថ្ងៃទី20ខែកុម្ភៈកន្លងទៅហ្នឹងខាត់ខ្លួនណាបាទនោះគឺដំបូងឡើយគេឃើញថាមានម៉ូតូម៉ាកវេវពណ៌ខ្មៅមួយគ្រឿងវេវពណ៌ខ្មៅតែ021ផងណាយ៉ាវេវមានសេរីល្អណែសេរីខ្ពស់ដែរតាប៉ុន្តែម៉ូតូហ្នឹងថាអត់មានស្លាកលេខទេឃើញមានមនុស្សជិះហ្នឹង2នាក់ណាពីជើងទៅត្បូងណាអញ្ចឹងណាណាអូអធិស្ឋានច្រឡំតួរឿងបាទអធិស្ឋានក្នុងថ្ងៃទី20ដូចគ្នាហ្នឹងគឺនៅណែភូមិចំការជែកឃុំក្រពើ2ស្រុកវាលវែងខេត្តពោធិ៍សាត់តែជនម្នាក់ឈ្មោះកុសលតែនៅភូមិនៅក្រៅអ្នកស្និទ្ធហ្នឹងគេហៅអាចៃអាចៃហ្នឹងបាទបែបទៅតាណារមាស់តំណឹងហ្នឹងគេហៅអាចៃអាចៃអញ្ចឹងណាតែគាត់នេះជាអាយុ40ឆ្នាំហើយអធិស្ឋានបងអើយឈ្មោះបងនៅតាមភូមិគេហៅអញ្ចឹងកុំថាខ្ញុំក្មេងហៅចាស់ឆ្លើយខុសអីណាបើគេនៅភូមិគេហៅអាចៃអាចៃហ្នឹងតែឈ្មោះពិតគាត់ពៅកុសលគាត់ស្នាក់នៅចំការជែកនៅកពើ2នឹងឯងអឺថាដំណើររឿងហ្នឹងគឺគេជុំគ្នាហូបចុកណែគាត់នឹងបានផឹកស៊ីផឹកស៊ីជាមួយគេឯងដែរហ្នឹងណាអូមានកុដសុកនីណែអាយុ24ឆ្នាំរៀងក្មេងតិចដែរទេប៉ុន្តែជួបជុំគ្នាហូបចុកផឹកស៊ីជាមួយគ្នាស្រវឹងទាំងអស់គ្នាក៏កើតតែការទាស់សម្ដីគ្នាដល់ពេលទាស់គ្នាភ្លាមភ្លាមនោះដែរស្រាប់តែលបងចៃនេះបានទៅទាញកបិតផ្គាក់អាខ្វែវហ្នឹងទាញមកដាក់ហ្មងកាប់យោបដល់ដាក់ឲ្យសុកនីដាក់ចំចំហ្មងណានៅគៀកផងលែផាច់ដាច់រយះអាស្មាហ្នឹងអាស្លាបប្រជៀវនេះខាងឆ្វេងហ្នឹងរយះប្រហែលជា2ទឹកយ៉ាដៃធ្ងន់ដែរបង2ទឹកដាក់ឆ្វាប់អើខ្វែវហ្នឹងឃើញគាត់សំលៀងផងណាមុខលឹងសដែរហ្នឹងណាខ្វែវខ្លះមុខច្រេះទេតែនេះមុខសដាក់ឆ្វាប់មករយះប្រហែល2ទឹកអា2ទឹកបើវាស់នឹងដៃវិញប្រហែលជាមួយចង្អាមហើយជំរៅវិញណា5ហ៊ុនប្រិមិត្តហើយជំរៅកន្លះទឹកស្លាបបជាវផងដល់សួតលមមហ្នឹងបាំងក្រងឆ្អឹងខ្នងតិចណាអាហ្នឹងមកកន្លែងហ្នឹងស្លាបជាវហើយត្រូវចំអាជើងខាងស្ដាំទៀតរយះ2កន្លែងទៀតយ៉ាកាប់នេះកាប់នៅកម្លាំងល្អហ្មងតែកាប់មិនមកឡើងបាក់ដងខ្វែវហ្នឹងអត់យល់ដែរបើថាយើងកាប់ឈើពុះអស់ទៅបើគក់វាបែករកាប់មនុស្សដាក់គ្នាឡើងបាក់ដងខ្វែវនេះដែរបាទអញ្ចឹងឥឡូវនេះគឺរបួសធ្ងន់ត្រូវគេបញ្ជូនទៅពេទ្យទៅហើយស្លាប់ជាវផងតែប៉ុណ្ណឹងដេកកាប់មុខនឹងប្រហែលខែទេនេះអឺចឹងដំណើររឿងថាទាស់សម្ដីគ្នាចឹងឯងបានប្រើហិង្សាតែឥឡូវនេះអឺឥឡូវឃើញពិតជាស្ដាយណាអ្នកក្លាហានអឺទាស់ប៉ះអីមិនបានកាប់គេឥឡូវណាមកយកអាខ្វែវហ្នឹងមកធ្វើពៀនបដ ாய் ណា អាចងខ្សែជាប់អូខ្សែយកអាខ្សែដែលសមត្ថកិច្ចហុំព័ទ្ធតាមកន្លែងកើតហេតុអីខ្លះនោះណាយកអាហ្នឹងចងនឹងអាកងក់កខ្វៅហ្នឹងហើយពាក់ហ្នឹងកកដៃកពត់ទៅក្រោយកុំដាក់មកមុខអឺព្រោះដៃជាប់ខ្នោះហើយហ្នឹងឥឡូវថតរូបមួយណែបង្ហាញអញ្ចឹងថាហ្នឹងហើយអ្នកហឹង្សាហ្នឹងវត្ថុតាងជាប់កកអញ្ចឹងអឺអញ្ចឹងអាហ្នឹងកាលហ្នឹងគឺនៅសវឹងខឹងក្តៅក្លាហានខ្លាំងអត់បានគិតរឿងគុកច្បាក់តែឥឡូវមិនបាច់គិតក៏ចូលដល់ដែរបាទច្បាក់ជាប់ដៃហើយនឹងចូលដល់គុកចូលត្រង់នោះទៀតហ្នឹងហើយត្រេកអរអនុមោទនាចុះណារឿងខ្លួនឯងប្រព្រឹត្តអញ្ចឹងបាទអញ្ចឹងថាកុំបាទបើថាការទាស់ខឹងវារសើបប៉ះដល់ចិត្តយើងហើយគឺយើងគួរងាកកិច្ចបំភ្លេចចោលទៅកុំឲ្យវាឡើងជាក្តៅទៅជាពុះរលរៀលវាមានណាវាដូចជាភ្លើងដែលឆេះអង្គត់អស់វាឆេះខ្ទេចអស់ហ្នឹងឯងបើយើងមិនឆាប់បលុតវាហ្នឹងអញ្ចឹងឲ្យគួរយល់គួរចាំដើម្បីកុំឲ្យវាកើតកម្មដល់ខ្លួនហើយនោះសំណោះគ្នានោះនឹងដេកពេទ្យប្រហែលខែនោះបាទអញ្ចឹងកុំឲ្យកើតទំនាស់អីវាអត់ចំណេញទេ។